ទីបំផុតកីឡាករពេជ្រសម្បត្តិបានធ្វើឲ្យកីឡាករថៃរូបនេះស្គាល់ឋានៈខ្លាំងគុណខ្មែរសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel វាសនាគុណខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសូមនាំប្រិមិត្តមកតាមដានស្ដាប់នៅសាច់រឿងថ្មីថ្មីជាបន្តទៀតពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរសម្រាប់អត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងពាក់ព័ន្ធជាមួយនឹងកីឡាករពេជ្រសម្បត្តិបាទជាមួយនឹងកីឡាករថៃបាទដែលគេល្បីថាគេចង់ផ្ដួលកីឡាករពេជ្រសម្បត្តិដើម្បីសងសឹកឲ្យមិត្តរួមជាតិមិត្តរួមក្លឹបគេអីនោះបាទអញ្ចឹងឥឡូវនេះការប្រកួតបានចប់សពគ្រប់ហើយបងប្អូនណាបាទគឺបានត្រឹមតែ2ទឹកតែប៉ុណ្ណោះគណៈដែលទឹកទី1លោកកញ្ញាកដាលរាប់មកលើកបាទចូលដល់ទឹកទី2បាទចូលដល់ទឹកទី2គឺលោកកញ្ញាកដាលរាប់2លើកហើយលើកទី3គឺលោកកញ្ញាកដាលបញ្ឈប់តែម្ដងដោយសារតែវងវែងបងប្អូនណាបាទប៉ុន្តែមុននឹងវងវែងបងប្អូនបាទធ្វើឲ្យយើងឯងបាទសំបីតាលោកគ្រូពេជ្រសុផាន់ដែលជាគ្រូបង្វឹកផ្ទាល់របស់កីឡាករពេជ្រសម្បត្តិក៏អង្គុយលេងនឹងដែរបងប្អូនបាទគឺបុកពោះសំបីអេដមីនមើលយាយទៅមើលឡើងមើលតាមរយៈការ live ឯអេដមីនអត់បានទៅមើលផ្ទាល់ទេប៉ុន្តែយើងឃើញថានិយាយទៅបុកពោះហ្មងបាទបុកពោះជំនួសបាទព្រោះយើងភ័យព្រោះដោយសារតែអីដោយសារតែវុទ្ធិដេតនេះមែនតើទៅគេក៏ល្អដែរបាទគេក៏ល្អដែរអញ្ចឹងការនិយាយមុនការប្រកួតរបស់វុទ្ធិដេតដែលថាចង់សាក់ជាមួយនឹងកីឡាករពេជ្រសម្បត្តិចង់ផ្ដួលពេជ្រសម្បត្តិសងសឹកឲ្យមិត្តរួមជាតិមិត្តរួមក្លឹបហើយនឹងចង់វាយអីក៏បានវាយអត់ថយវាយអត់អីហ្នឹងបាទពាក្យថាវាយអត់ថយបាទប៉ុណ្ណេះចាប់ទុកថាវុទ្ធិដេតគាត់ធ្វើបានហើយបាទគាត់ថាវាយអត់ថយវាយបុកចង់បុកប៉ុណ្ណាក៏បានណាបាទចឹងគាត់ចង់ស្រឡាញ់វាយបុកបុកឥឡូវនេះជួបពេជ្រសម្បត្តិពេញលេងរបស់គាត់មែនបាទចឹងពេជ្រសម្បត្តិអត់អាចគេហៅថាអត់ធ្វើឲ្យភ្ញៀវអាអន់ជប៉ុនចិត្តអីទេបាទគឺកំដរពេញទឹកតែម្ដងបងប្អូនបាទគឺកំដរពេញសាច់តែម្ដងអត់មានថយអត់មានវាយដកយកតាឈ្នះបន្ទុកអីទេបាទពេជ្រសម្បត្តិចូលទៅដល់បុកយកបងប្អូនហើយបាទគ្រាន់តែអេដមីនមើលពីការឡាយសោះបាទបុកពោះហើយនឹងគេថារន្ធើនអារម្មណ៍ប៉ុណ្ណេះហើយចុះទម្រាំអ្នកទស្សនាផ្ទាល់ទៀតមិនដឹងយ៉ាងម៉េចទេបងប្អូនហើយបងប្អូនអ្នកដែលបានទស្សនាគូនេះផ្ទាល់បងប្អូនចូលរួមខមមិនម្នាក់មួយមើលបាទការប្រកួតនោះបងប្អូនបុកពោះយ៉ាងម៉េចខ្លះបាទសម្រាប់អេដមីនវិញបុកពោះមែនតើណាយបងប្អូនបាទតែយ៉ាងណាយើងធ្វើបាននេះគឺល្អមែនតើបាទល្អប៉ះស្អាតបាទគេល្អយើងស្អាតបងប្អូនហើយបាទមានអីពេជ្រសម្បត្តិនេះគេហៅថាមិនដឹងថាធ្វើពីស្អីមែនបងប្អូនបាទត្រូវបើគេច្រើនដែរបាទចុះទី1អ្វីដែលបុកពោះបំផុតនោះគឺបុកពោះអារឿងគេកាប់ចានឡើងវិលក្បងណាបងប្អូនបាទលីនឡើងមកជុំបងប្អូនទាត់ពីរជើងបាទហើយវុទ្ធិដេតនេះគេជង្គង់ក៏បានផ្លែនិយាយទៅក្តាប់ដៃក៏បានទាត់ក៏បាននិយាយទៅមកចប់បាទហើយពេជ្រសម្បត្តិក៏មិនអន់បាទថាកីឡាករថៃរូបនេះគេថាពេជ្រសម្បត្តិល្អតែដៃបាទគេថាដៃគូគេហៅថាមិត្តរួមក្លឹបដែលធ្លាប់ស្រឡប់របស់ពេជ្រសម្បត្តិនោះគេប្រាប់វុទ្ធិដេតនេះថាពេជ្រសម្បត្តិល្អតែដៃឯងបាទឲ្យទៅទប់ដៃបានតើចុងក្រោយមានណាបាទអាទឹកទី2នេះដួលដោយសារតែកែងពេជ្រសម្បត្តិបងប្អូនបាទកែងពេជ្រសម្បត្តិបុកអាញុយ corner ជ្រុងរិញបាទ
ដួលលោកកញ្ញាកដាលរាប់បាទអញ្ចឹងមិនថាពេជ្រសម្បត្តិល្អតកែងល្អតដៃឥឡូវនេះមកដួលរបស់ពេជ្រសម្បត្តិដោយសារកែងបាទអញ្ចឹងមើលមិនឃើញថាមិនត្រូវទេបងប្អូនបាទពេជ្រសម្បត្តិនេះអាវុធរបស់គាត់មើលទៅគ្រាន់តែថាល្អគ្រប់គ្រឿងប៉ុន្តែគ្រាន់តែដៃគាត់រៀងក៏ហៅថាមើលទៅលិចធ្លោបាទក្បាច់របស់គាត់ដៃគាត់លិចធ្លោប៉ុន្តែក្បាច់គាត់អីក៏មានដែរពេជ្រសម្បត្តិយើងមើលការប្រកួតមិញមើលបាទកដាប់ដៃក៏មានបាទទាត់ម៉ាត់ជង្គង់កែងបានមកចប់បាទបានមកចប់បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេវីដេអូនេះគឺគ្រាន់តែធ្វើឲ្យបងប្អូនដឹងថាទឹកចិត្តអ្នកគ្រប់គ្រងគុណខ្មែរបាទគាត់ទៅមើលពេជ្រសម្បត្តិប្រកួតគឺថាបុកពោះជំនួសបងប្អូនហើយបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្្នេះសូមអរគុណសូមជម្រាបលា